Facebook ស្អាតក្នុងកាមេរ៉ាណាគេថាអីថាទៅសំខាន់ឲ្យក្នុង Facebook ស្អាតក្នុងកាមេរ៉ាស្អាតក្នុង TikTok ស្អាតទៅ